អី ymat chety maitrei ស្ទើមិនជឺខឹងចាត់ទៅសំភារកាងារគេចំអកមុខមាត់មិនស្អាតស្រាប់តែពេលនេះបុរសម្នាក់សង្ហាមើលមិនស្គាល់ដោយសារតែធ្វើការកែសំភ័ជាចរើនលើងពរមៀនបរទេសប្រិមិតជាចរើនមានការភ្ញាក់ផ្អើលជាខ្លាំងក្រោយរឿងរ៉ាវរបស់បុរសជនជាតិវៀតណាមម្នាក់ដែលមានអាយុ26ឆ្នាំបានបញ្ជាក់ថា គាត់ត្រូវការបដូរមុខមាត់របស់ខ្លួនដោយកែសម្ផស្សពេញផ្ទៃមុខក្រោយពេលដែលត្រូវបានគេសើចចំអកកាលដល់គាត់មកសម្ភាសការងារដោយឡែកកាលពីលើកមុនបរិយាកាសម្នាក់នេះទទួលការចាប់អារម្មណ៍ជាច្រើនពីអ្នកលេងបណ្ដាញសង្គម internet ជាពិសេសនៅក្នុងបណ្ដាញសង្គម TikTok ដោយក្នុងនោះគាត់បានបង្ហាញរូបថតរបស់គាត់មុនពេលកែសម្ផស្សនិងពេលកែសម្ផស្សជាពិសេសក្រោយពេលកែសម្ផស្សរួច ពេលដែលក្រឡេកមើលទៅការផ្លាស់ប្ដូររបស់មុខមាត់គាត់គ្រប់គ្នាភ្ញាក់ផ្អើលយ៉ាងខ្លាំងព្រោះគាត់ធ្វើគ្រប់សពបែបយ៉ាងមិនថាច្រមុះមួនចង្ការនិងថ្គាមគាត់និយាយថាគាត់តាំងចិត្តទៅធ្វើមុខមាត់ថ្មីក្រោយពេលដែលគាត់កំពុងរកការងារធ្វើនឹងបានសម្ភារការងារតែក៏ត្រូវអ្នកសម្ភារមើលងាយសើចចំអកព្រោះតែមុខមាត់របស់ខ្លួនមិនស្រស់ស្អាត ប្រាសនបាលសម័យខ្លួនមិនចេញមកបង្ហាញរឿងរ៉ាវនេះដោយខ្លួនឯងទេគ្រុបគ្នាក៏ប្រហែលជាមិនជឿថាជាមនុស្សតែម្នាក់នោះដែរបច្ចុប្បន្ននេះគាត់មានអាជីពជាអ្នកផាត់មុខនៅទីក្រុងហូជីមិញហើយគាត់បានកែសម្ភ័ងអស់ច្រៀង400លៀនដងឬប្រហែល17400ដុល្លារដោយសារហេតុដែលគាត់ ត្រូវបានគឺសើចំអកខណៈពេលទៅសំភារកាងឯកការពីលើមុនព្រោះតែមុខមាត់មិនស្អាតទៅបิបាក់រកកាងឯធ្វើហើយរួមជាមួយនឹងគ្រួសារមានសេដ្ឋកិច្ចមិនសល់ឡងទៅពធ្វើឲ្យគាត់ដាច់ចិត្ត960លុយសន្សំទាំងអស់យកទៅកែសំភោះនោះឯង ភិកចរើនបុរោះនេះតែងតែបង្ហោះរូបភាពនិងវីដេអូរបស់ខ្លួនជាប្រចាំដើម្បីឲ្យគ្រុបគ្នាបានឃើញពីភាពផ្លាស់ប្តូរមុនពេលវះកាត់និងក្រោយការកែសម្ភ័ងផងដែរក្រោយមកទៀតក៏មានអ្នកលេងបណ្ដាញអ៊ីនធឺណិតមួយចំនួនបានវិភាគទៅលើការកែសម្ភ័ងរបស់គាត់តែគាត់ក៏បានប្រាប់ទៅវិញចង់ធ្វើឲ្យធ្វើទៅប្រសិនបើធ្វើឲ្យអ្នកគ្រុបគ្នាសប្បាយចិត្ត ហើយមានប្រយោគមួយឃ្លាដែលគាត់និយាយលើកទឹកចិត្តខ្លួនឯងគឺត្រូវតែរឹងមាំហើយស្វែងរងភាពស្រស់ស្អាតដែលអ្នកជឿជាក់បំផុតហើយភាពជឿជាក់របស់ខ្ញុំគឺពេលមើលខ្លួនឯងទៅក្នុងកញ្ចក់ហើយខ្ញុំមានអារម្មណ៍ជឿជាក់និងពេញចិត្តលើខ្លួនឯងនោះហើយជាអ្វីដែលខ្ញុំតាមរងវ៉ាល់គឺស្ទើរតែមិនជឿមែនបងប្អូនមិននឹកស្មានថាបុរសម្នាក់ តាំងចិត្តកែសម្ភោះបានស្អាតដល់ថ្នាក់នេះយើងឃើញមុខមាត់គាត់កាលពីមុនជាមួយនឹងពេលបច្ចុប្បន្ននេះគឺខុសគ្នាដាច់ស្រឡះតែម្ដងមូលហេតុដែលធ្វើឲ្យគាត់ដាក់ចិត្តទៅកែសម្ភោះនេះក៏ព្រោះតែត្រូវបានគេមើលងាយសើចចំអកចំពោះមុខមាត់ពីមុនរបស់លោកហើយពិបាករោគកាងាធ្វើថែមទៀតផងជាលទ្ធផលដោយបំណ្ណងគាត់មែនពេលនេះ បានរូបរាងស្អាតហើយបានការងារល្អធ្វើទៀនព្រោះតែការកែសម្ភារមិនមែនសុទ្ធតែល្អគ្រប់គ្នានោះឡើយអ្នកខ្លះបានស្អាតដោយបំណងព្រោះតែអ្នកខ្លះទៀតមិនបានដោយបំណងឡើយចាថាតើបងប្អូនយល់យ៉ាងណាសូមចូលបាញ់ចេញមតែម្នាក់មួយតេកតងក្នុងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងនឹងបៃទទួលបានព័ត៌មានថ្មីថ្មីប្លាយប្លាយជាបន្តទៀតសូមអរគុណសូមគោរពលា